អើអាទិត្យអើយ ខ្ញុំបានកម្មករនេះបានមួយថ្ងៃហ្នឹង មកមើលឃ្លាំងផង ជុំបងអើយ ពួកនេះធ្វើការមួយថ្ងៃទឹកហ្នឹង តោះជា បានចឹង ហេបានផឹក អើបានមក អើ ហើយមកដែរ មកពីស្ទូវិញ ហើយជីវិតហ្នឹងមិនតែចង់វាជីហ្នឹងហើយ មកឡើងមានសាច់ អើយការរោងចក្រទៅមកកណា បង ខ្ញុំទុកឲ្យបានសិនបងណា វិញតែបានសិន បាទបង។ អូយ សុកស្រែ អូយ អូយ ក្តៅងាងហ៎ ខ្ញុំពេញ តិចស្រាប់ហ៎ បាទ សកែទេណា អូ ខែសកែទេណា ស្រែចាំបានធ្វើការវិញដែរ កុំទៅភ័យ កុំអត់តែសុំទៅមួយគ្នា អើយ មកទៅគ្នាឯង ហ្នឹងហើយ ជួយគាត់ផង អើយបង ក្រុម custom manager ហើយជួយខ្ញុំហ្នឹងហើយណបង ថាមិនចាចឹងហើយ អើប្រាប់ពុកប្រាប់ម្ដាយទៅ ដល់ទៅលីហើយអញ អូដល់ អូអូ មកទៅកាង អើយមកកាងទៅម្ដង វាសោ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  ហើយអូ អូអូ លាស្រុកលាស្រែលាម៉ែ មកធ្វើការងារតាមគ្នាតាមគ្នា ដើម្បីជីវភាពគ្រួសារ បន្ទុកមួយខែ 40 ដុល្លារ រស់នៅ 4 5 អាត្មា គ្មានអ្នកណាត្អូញត្អែ កម្មកររោងចក្រធ្វើការគ្មានក្តីស្រណុក ហូបចុកមិនគ្រប់ នឹកស្រុកនឹកបុកនឹកម៉ែ និស័យថ្ងៃមួយក៏បានជួបស្នេហ៍ សន្យាស្រឡាញ់មិនប្រែ មិនចោលគ្នាទោះជាយ៉ាងណា បន្ទប់ជួលជួបគ្នាងាកព្រឹក ឥឡូវសល់ត្រឹមពីងនឹកនឹក ហើយហូរទឹកនេត្រា អូនឈប់នៅហើយឈប់មកធ្វើការ លឺគេថាអូនមានអ្នកថ្មី ចៃដនជួបគ្នាពុំងាធ្វើជាមិនស្គាល់ អង្យុត្តិធម៌សម្រាប់កម្មករក្រក្រៃ អ្នកនាងមានភាពជាចិត្តខាំងក្តី បន្ទុំជួលក៏បាត់ស្រី លែងនិយាយទៅស្រុកវិញហើយ។ កម្មកររោងចក្រធ្វើការគ្មានក្តីស្រណុក ហូបចុកមិនគ្រប់ នឹកស្រុកនឹកបុកនឹកម៉ែ និស័យថ្ងៃមួយក៏បានជួបស្នេហ៍ សន្យាស្រឡាញ់មិនប្រែ មិនចោលគ្នាទោះជាយ៉ាងណា បន្ទប់ជួលជួបគ្នាល្ងាចព្រឹក ឥឡូវសល់ត្រឹមពីងនឹកនឹក ហើយហូរទឹកនេត្រា អូនឈប់នៅហើយឈប់មកធ្វើការ លឺគេថាអូនមានអ្នកថ្មី ចៃដន្យជួបគ្នាពុំងាធ្វើជាមិនស្គាល់ អង្យុត្តិធម៌សម្រាប់កម្មករក្រក្រៃ អ្នក ប្រៀបជាងចិត្តភាំងក្តីបន្ទិញជួលក៏បាត់ស្រីលែងនិយាយទៅជួបពុកម៉ែវិញខ្ញុំម៉ែកូនឲ្យកូនឯងទៅមួយមកវិញដល់ពីមកចូលក្នុងមួយបន្ទប់ជួលជួបគ្នាល្ងាចព្រឹកឥឡូវសល់ត្រឹមពីងនឹកហើយហូរទឹកនេត្រាអូនឈប់នៅហើយឈប់មកធ្វើការឮគេថាអូនមានអ្នកថ្មីចៃដន្យជួបគ្នាពុំងារធ្វើជាមិនស្គាល់អង្យឹតទេធម៌សម្រាប់កម្មករក្រក្រៃអ្នកមានប្រៀបជាងចិត្តភាំងក្តីបន្ទិញជួលក៏បាត់ស្រីលែងនិយាយទៅជួបពុកម៉ែវិញជួបគ្នាល្ងាចព្រឹកឥឡូវសល់ត្រឹមពីងនឹកហើយហូរទឹកនេត្រាអូនឈប់នៅហើយឈប់មកធ្វើកា